តាមការពិតអង្គព្រះប្រាយរបស់យើងមានចេតនាចង់សងំស្ដាប់មើលប្រមូលព័ត៌មានឲ្យបានច្រើនបន្តិចថ្ងៃនេះយើងមានរឿងច្រើនណាស់ដែលត្រូវលើកយកមកជជែកគ្នាបាទអរគុណលោកស៊ីនឿនថាខំរៀនណាខំរកហើយខំសន្សំផងបាទអរគុណបាទបាទលោកញឹកសុខុមបាទអរគុណណាបាទអូមានមូលចេញមកអាភ្លើធ្វើចេះអាអញជួយគាត់ចេះតែទ្រាំថាណាធ្វើចេះខ្លះធ្វើមិនចេះខ្លះមិនដឹងធ្វើមិនទេណាអូនណាឯងអ្នកចេះជួយបង្រៀនអញផងមកណាមិនអីទេទោះជាអញនេះវាអាយុចិត្តវិលត្រឡប់ទៅវិញទៅហើយក៏អញនៅតែប្រឹងរៀនដែររាល់ថ្ងៃហ្នឹងអញតែមើលសក់ក្បាលអញប្រហែលពណ៌ហើយតែនៅតែរៀនរាល់ថ្ងៃយោអូនបាទពិតមែនថាឥឡូវនេះវាវិវត្តពីការមើលសិភៅមកមើល Facebook បាទមកកាន់អរិញទូរស័ព្ទវិញពីព្រោះឥឡូវនេះវាអាសំណេរផ្សេងផ្សេងនៅលើពិភពលោកនេះគេផ្ទេវាចូលមក Facebook អស់ហើយបាទសិភៅរាប់លានក្បាលរាប់កោតក្បាលនៅលើលោកនេះគឺគេបានបង្វិលចូលមកក្នុង Facebook គេបានបង្វិលចូលមកក្នុងអរិញ YouTube TikTok អស់ហើយបាទមានរហូតដល់ទៅភាសាអង់គ្លេសអេស្ប៉ាញ៉ុលចិនយួនបារាំងពីណាមកក៏ប្រែចេញជាខ្មែរអស់ដែរបាទអញ្ចឹងស្រួលម្យ៉ាងដែរអរគុណណាណាចំនួនឥឡូវនេះគឺចំនួន Facebook ឥឡូវយើងងាកចូលប្រធានបទរបស់យើងវិញថ្ងៃនេះគឺយើងតាមការពិតយើងតែងតែលើកពីរឿងសង្គមខ្លះខ្លះហើយជាពិសេសគឺយើងមិនដែលចោលរំលងទេអំពីសកម្មភាពរបស់អ្នកនយោបាយបាទអ្នកនយោបាយសំខាន់ណាស់ពីព្រោះថាអារឿងក្នុងសង្គមតូចតាចតិចប៉ុកវាជាជ្រុងមួយក៏ប៉ុន្តែអង្គប្រកបរបស់យើងមិនអាចចោលបានទេអំពីសកម្មភាពរបស់អ្នកនយោបាយកំពូលទៅទៀតបាទអ្នកនយោបាយអាក់អាក់មរៀលមិនអង្គពួកប្រជាយើងសូមអធិស្ឋានព្រោះអត់មានពេលលើកឡើងតែអស់លោកលើកឡើងមកវាមានប៉ះចំណុចរសើបដល់កម្រិតថ្នាក់ជាតិអាហ្នឹងយើងព្យាយាមលើកជូនតែបើថាលំមទេធំអីរងប៉ះអីអនុប្រធានប៉ះអីមរៀលអីសូមអធិស្ឋានកុំថាអង្គពួកប្រជាយើងមើលងាយថាហេអតាសវណ្ណលើកតែពីរឿងសម្ដេចហ៊ុនសែនលើកតែពីរឿងសំរងស៊ីអញប៉ទុយទូចក៏មិនជួយលើកអញផងអត់ទេតាតំណងលើកជូនហើយណាបាទឥឡូវនេះយើងគ្រាន់តែដឹងថាដំណើរបំពេញទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលោកអញ្ជើញទៅប្រទេសជប៉ុននោះគឺថាបានវិលត្រឡប់មកវិញដោយសវត្ថភាពហើយអូខេដែរទេមិនត្រឹមតែប៉ុណ្្នឹងទេព្រឹកមិញនេះឃើញលោកអូទៅថតវាយគុនគោលបាទហេឡយហើយគាត់សរសេរក្នុង Facebook របស់លោកថាកុំសើពេលអូនអាយុប៉ុណ្ណេះបានណាកុំថាបងចាស់អេមានអ្នកណាបានមើលឃើញសំណេររបស់សម្ដេចយុឯងបាទមិនធម្មតាទេណាគាត់ថាហេកំឡុងគាត់ទៅបីបានដូចអាយុ25អញ្ចឹងហេហេឡយដែរតាហ្នឹងគាត់ថតអេឥឡូវរៀងគាត់ស្វែលជាងមុនស្វែលជាងមុនបាទមិនកប៉ោងប៉ោងលើកមុន86 87 88គីឡូអាបិសជាង90គីឡូអា
chọc bị lơ thăm phía cái chạm máu trong trong sọt đây chứ chết mọi cái lâu anh co mà bao trên đâu à lấy lụt xem rõ bàn à quân dương chi bạch chi bạch dương miền ca prôi bà râm tại bị giang cốt cứ sốc cặp phía bà lộ không niêm lộ chiên dựa rõ mặt trái đà bạch chi bạch còn tờ lộ trả ấn hay lộ bàn ខិតខំប្រឹងប្រែងអស់កម្លាំងកាយកម្លាំងចិត្តមួយជីវិតរបស់លោកតាំងពីវ័យជំទង់បាទរហូតដល់យុវវ័យមជ្ឈមវ័យឥឡូវនេះវ័យចាស់ក៏នៅយើងឃើញថាលោកនៅតែប្រឹងប្រែងបម្រើប្រទេសជាតិយើងបាទហើយយើងឃើញស្រាប់ហើយពេញបាទគេថា fullអង់គ្លេសហូលពេញហ្មងបាទពេញបិទបាទជួនកាលលោកធ្វើការទាំងថ្ងៃសៅរ៍ថ្ងៃអាទិត្យថ្ងៃបុណ្យបាទករណីចាំបាច់យូរយូរលោកឆ្លៀតពេលបានមក4 5ម៉ោងអីចឹងទៅទៅលេងកីឡាទៅអីចឹងទៅដើម្បីបទូសរសៃសងរបស់គាត់អូខេឥឡូវសូមស្ដាប់របាយការណ៍សង្ខេបណាទ្រុសទ្រុសសិនដើម្បីរងចាំឲ្យប្រិមិត្តបានមកជុំគ្នាណាអំពីលទ្ធផលនៃការជឿទៅឲ្យតែតែប៉ុណ្ណាវត្តមានរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាទៅកាន់ប្រទេសជប៉ុនរយៈពេល4ថ្ងៃមិនមែនត្រឹមតែចូលរួមសន្និសីទអន្តរជាតិលើកទី25ស្ដីពីអនាគតរបស់អាស៊ីនោះទេគឺសម្តេចបានជំនួបជាមួយនឹងមេដឹកនាំកម្ពុជារបស់ជប៉ុនវិនិយោគិនជប៉ុនរួមទាំងអង្គការអន្តរជាតិផ្សេងៗទៀតដែលផ្ដល់សារៈសំខាន់សម្រាប់ទំនាក់ទំនងវិស័យនយោបាយនិងសេដ្ឋកិច្ចកម្ពុជាសម្តេចតេជោហ៊ុនសែននិងគណៈប្រតិភូជាន់ខ្ពស់កម្ពុជាបានទៅដល់ទីក្រុងតូក្យូប្រទេសជប៉ុននៅល្ងាចថ្ងៃទី28ខែឧសភាឆ្នាំ2019ដើម្បីបំពេញបេសកកម្ម4ថ្ងៃការអញ្ជើញទៅដល់របស់សម្តេចតេជោហ៊ុនសែននិងគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជានៅពេលនេះត្រូវបានធ្វើកិរិយាកិច្ចស្វាគមន៍យ៉ាងជិតស្និទ្ធនិងកក់ក្តៅបំផុតពីអនុរដ្ឋមន្ត្រីការបរទេសជប៉ុនប្រធានពិធីការក្រសួងការបរទេសជប៉ុនឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពកម្ពុជាប្រចាំនៅប្រទេសជប៉ុនព្រមទាំងវត្តមានអិសរាជនជាន់ខ្ពស់ក្រសួងការបរទេសជប៉ុននិងអិសរាជនការទូតរបស់កម្ពុជាប្រចាំប្រទេសជប៉ុនជាច្រើនរូបទៀតផងទោះបីជាយ៉ាងនេះក្តីខណៈដែលមានវត្តមាននៅក្នុងប្រទេសជប៉ុននាល្ងាចថ្ងៃដំបូងនោះសម្តេចតេជោហ៊ុនសែនពុំមានបេសកកម្មសំខាន់ណាមួយទេគឺត្រូវរងចាំរហូតដល់ព្រឹកថ្ងៃទី29ខែឧសភាឆ្នាំ2019ទើបសម្តេចមានកិច្ចការសំខាន់ជាបន្តបន្ទាប់ដែលភាគច្រើនជាជំនួបជាមួយនឹងតំណាងគណៈបកនយោបាយនិងអង្គការអន្តរជាតិនៅវេលាម៉ោង 8:30 នាទីព្រឹកថ្ងៃទី29ខែឧសភាឆ្នាំ2019សម្តេចតេជោហ៊ុនសែនបានទទួលជួបសម្ដែងការគួសមដោយលោកណូប៊ីហ៊ីកូសាសាគីប្រធាននិងជានាយកប្រតិបត្តិថ្មីនៃអង្គការពាណិជ្ជកម្មក្រៅប្រទេសជប៉ុននៅស្ថានទូតញូវអូតានីជាបុគ្គលសំខាន់ទី1ដែលសម្ដេចបានជួបមុនគេក្នុងបេសកកម្មលើកនេះនៅក្នុងឱកាសនោះផងដែរលោកសាសាគីបានចាត់ទុកថាភីគីជប៉ុនពិតជារីករាយនៅក្នុងការមកធ្វើពាណិជ្ជកម្មក្នុងប្រទេសកម្ពុជាជាពិសេសការធ្វើទៅលើវិស័យដឹកជញ្ជូនលោកបើកការិយាល័យនៅក្នុងប្រទេសកម្ពុជានៅឆ្នាំ2010ដែលពេលនោះគឺមានតែក្រុមហ៊ុនចំនួន45ទេរហូតមកដល់ពេលនេះគឺមានការរីកចម្រើនរហូតដល់216ក្រុមហ៊ុនជាមួយនឹងការអគុណទៅដល់អង្គការពាណិជ្ជកម្មក្រៅប្រទេសជប៉ុនសម្តេចតេជោហ៊ុនសែនក៏បានអំពាវនាវឲ្យអង្គការមួយនេះបន្តជួយសម្របសម្រួលទៅដល់វិស័យធុរកិច្ចឲ្យជំរុញធ្វើយ៉ាងម៉េចឲ្យក្រុមហ៊ុនជប៉ុននៅតែបង្កើនការវិនិយោគនៅក្នុងប្រទេសកម្ពុជាជាពិសេសនាំកសិផលពីប្រទេសកម្ពុជាមកទីផ្សារជប៉ុនបន្តពីនេះបន្តពីនៅម៉ោង 9:00 នាទីព្រឹកសម្តេចតេជោហ៊ុនសែនក៏បានទទួលជួបសម្ដែងការគួសមជាមួយនឹងលោកសេជីអេម៉ៃដែលជាប្រធានផ្នែកសាជីវកម្មទូតទាំងសកលលោករបស់ Mifiho Finance Group និងជាអនុប្រធានធនាគារ Misiho នៅក្នុងសន្តិការញូវអូតានីនៅក្នុងជំនុំនោះសម្តេចតេជោហ៊ុនសែនក៏បានបន្តស្នើនិងលើកទឹកចិត្តទៅដល់ធនាគាររបស់ជប៉ុនមួយនេះឲ្យផ្ដល់ឥណទានទៅដល់ក្រុមហ៊ុនទាំងឡាយដែលកំពុងតែដំណើរការផលិតនៅផលិតផលនានានៅ
nông bà tế Campuchia đâm bây nôm chênh tới căn tìm xa rộ bà tế Chepon. Chùm này ai lô xe chi y máy bàn hà áng thá nè viên dục Chepon miên càng chạp ở rộng chú bố ca viên dục nông nông bà tế Campuchia. Chỉ vì xe cứ nè viên dục môi chùm nuôn có bàn ân tiên bì thân y kia mì phô phòng đại. Rồi hốt bà đôn mong bàm bốn nâng xàm xâm nê tì tháng ngày đà đà lúc xâm tay đê cho hôn sát có bàn ân chơn cho rùm xe khá xa lá xa đầy bí. Bà rà giá ca viên dục nông nông bà tế Campuchia nơi sân thà kia đà đà lúc. Nước nông xe khá xa lá lúc xâm tay đê cho hôn sát bàn ông bì vân yêu tà đào viên dục cân chấp bốn ở chô mọc rô xì nông nông bà tế Campuchia ở cạnh tế cháu. Hồi xâm tay cư chê nè thê nê chôn viên dục cân cực rút nơi bà rà giá ca bà cọp tà đào phiếp ông nói phật. Xâm tay bàn thay lãnh đại sật sân tại chìa ca viên dục bật gặp tại đó còn phía bật đo đồng lại bằng thay một cục nâng bật đo bật giá ca ca nghĩa nâng bật thác ruột nơi lọ bật xào nâng nông xe khá xa la nụ đáy xong tại đề cho hôn sát có bàn bà viên dục gần chấp bốn ạc bì viên thiên ca một sửa thamay thamay rộ bò hình ruột thả phí bà Campuchia đồng bây ca bần thoi thay chồng này thu rục kết rộ bò nẻ viên dục viên thiên ca đã chánh miên bì bật này thông thông cư ca thua ở bật xào lãng nâng kết xong rộp xong rùl bật này chắc thu ra cách nâng cọp khăn chấp bắp sẽ đầy bị cả viên dụng nước nông bà tế Campuchia. Khả nạ đại miên vọt tầm miên nơi lơ tức đầy bà tế chấp bốn xong tại đây cho hôn sát có bàn truyền ở các bà các tàm rời dịp bàn đánh xung cùng Facebook ông bì ca xong rách lục chào bốn ạp bà bà mà mùi phía rối đã chạp đào mà nụ vọt chụp lờ cá chạp bì bè ni tỏ tử xong tại đây cho hôn sát có bàn bình chạy giang đủ chân này thả cáo bì bàn bà phía sang chú mùi nâng rõ mân trầy gửi xuống sự tất cách nâng hà rành vật thô ông bì ca xong rách đọa chênh nâu bôn cảm tục mùi phía rối rư có bôn ạp bà bà mẹ cứ bàn cho chị thô rô miên hói nơi ngay đã đại lục đòi mình chạm bách rôn trăm rồi hốt đó trong năm bì bọn đọc rằm buồn nụ lời đâm bây chìa cả đồ lực tức chết đó bà này chứ có chiếc nâng bò rà tè tiền ớ hỏi bàn tờ tuôn phòi chùm nánh căn tờ trào lũ đó bê rà xìa tháng ngày tìm ở phê rằm buồn khảo sơ phía năm bì bọn đọc rằm buồn xong đã đi chơi hân xay nâng cân nạp bà tờ phù Campuchia bàn tờ tu tiên à hà tháng ngày nơi phố chân này tháng áp là sửa chi hì cắn nước nông bí thị nụ xa mạng chân xa phía rộng bà chân bốn có bàn bằng hành càng còm trố nâng rịnh dì giang khlăng chú bù bọt tà nạp thiếp nâng ca rẻ xa bàn nâng sốc xoan tài phiếp thê rộp thiếp nâng dô bái nước nông bà tế Campuchia nếp bê bà chân bốn nâng bàn xa là gia chùi chùm rôn nẹ vi nâng dô rộng bà chân bốn mà càng bà tế Campuchia càng tài tràn thaym tiết đâm bây lực tui sân tu sư tư cách rộng bà Campuchia ở vì vọt tờ mốc nông phiếp là ô bà xa nâng rừng mộm. Bên tòa bì xâm đại đế cho hôn sáng bàn tờ tu chú bần đợt dù xì ăn ký y xì hà xó xa tra chá nâng mê chiều bần đồ sô phì gia á xí xâm đạp ca xa ra chú yếu nâng ca ác phì vọt mần úc. Lộ bần đợt dù xì ăn ký y xì xà rá bàn chùm rực chùn xâm đại đế cho hôn sáng thá. Lộ bật chi miên đi xay chú mùi nâng bà tế Campuchia nạ. Hồi lộ bàn thay ông nó côn xâm đại đế cho hôn sáng để bàn การกู้ซ้ำนั่งไปพิจารณาการนี้ให้นังการรอบอันรบสมดัชจุ่มปูโลกสัตว์กระจ่างในลุงยิ่งไงดาดาลุสมดัชจะเจอหุ่นสั้นบานตัวสมดังการกู้ซ้ำได้โลกตากาฮาซีฟิมิอากิประธานสมาคมญี่ปุ่นกัมพูชีนักนงจุ่มนุ่มนุสมดัชจะเจอหุ่นสั้นในยุโรปเป็นไตรในประเทศกัมพูชีในจุ่มปูโลกตากาฮาซีฟิมิอากิประธานสมาคมญี่ปุ่นกัมพูชีนั่งจีอาเตกะไออาเกะริจตูญี่ปุ่นประจำในประเทศกัมพูชีแท้กัมพูชีเป็นจังทเวจีสต เตรียมจุ่มมวยนังประเทศนามวยลอยตายแต่จังเทวจิมัดจุ่มมวยนังบรรดาประเทศแต่งอ้อรวมแต่งประเทศอเมริกาได้ปัจจัยกัมพูชีเตรียมแต่ละสั้นในไอกริพิบนังอัฐบไตพิบระบอกลวนนักนงจุ่มนัวดาดาลุสมได้โจหันสั้นกับบันสนาอิจปนปราบอเมริกาแท้กัมพูชีในตายจิมัดระบอกอเมริกาไต่เตรอกรบอัฐบไตพิบกัมพูชีสมได้บานเป็นเจ้าท้ากัมพูชีบรรจังเทวจิสตรีจุ่มมวยนังประเทศบาทสมเชียร์ไร
vì tha vì đăng chấp bạc vì tôi dẫn ấy và vì đăng chấp bạc cái pe là sầm tách sao nào xong ao chụp bôn ấy na thôi chia nẹt sầm rọp sầm rô ca tụt rồi viên Campuchia năng ảm rịch ấy chẳng à cầm sọc nó đăng cái tham mà chắc bằng bồn à cầm sọc nó cái tha việt đăng tha rọt tha bị ba chụp bôn ban sau mà bên tha xong ao ở Campuchia năng đọt lên cầm sọc hà xong ao Campuchia năng ở đây nè sẽ bảo ai cái nạp bạc xong khu chết bỏ vì nóng ở rô lăng bệnh phòng hay xong ai Campuchia nóng bỏ sát lăng bệnh ác đôi ở đây nè xong năng si kì lược chăng á buồn phải làm cho mọi kênh chăng á cái sốt rụt mọt chăng dì à là bỏ dỗ việc đăng đó xong lõi bỏ chụp bốn điết á hồi anh còn đăng à anh còn đăng đăng mấy anh không bạc kì nà cùng lên nó thật nâng về vậy hơi chăng chăng à gì sợ lấy cái chết là sợ ngon ok đây bạn ấy tê dừng xua đánh đau tới hay lục cơm sọc anh thưa mấy bạn đấng nơi không mấy bạn thì nơi không phù hả lên nhạc lục à bê đang bán với chết xua đánh đau là chẳng chưa chạm lên với cho má nó khai bóng ôn cứ มีบางปอนะบ้านเรือกึมซอกเวียนใหญ่ขนมอะไรเนี่ยจีสไรยมบันยังเวสัมผีอาจีสไรยมบันยังนะหายอามวยดินี่สไอเกี้ยไอเกลียดนี่ฮะนี่เอ๊ะดักชมวัวสัตว์ไอเกลียดก็มาปองกระดอไอเกลียดไอ้เนี่ยตึกบีมตะปองกระดออะไรซ้ำดังซีนั่งไอเกลียดจะมาคอมมาอวดไอ้นะหายสู้ได้นะไอเกลียดหายจีสมาชิกทำไมอ่ะหายคนไหนมาเชิญที่มาไอบ้านสมาชิกอังกฤษรายจะบอกยืนนั่งคือทาช่วยจีมรายอังคลาเนาะมีประมาณเนี้ยใจอย่างอ้อมอ่ะโอเคแล้วยืนส่งบันโตดับนี่คือจีวิดีโอส่งแคปลัตต์พอลบ่าสมัติพอลแต่บ้านมกอมปีดำนาตุสนักเก็ตระบบคณะปฏิพูรีรัฐบาลกัมพูชียืงเลือดตึกในญี่ปุ่นมาไงนี่สมศรีปตอนามวยลอยหายตายแต่จ้องทเวชีมัดจมวยนางบรรดาประเทศแต่งอ้อรวมแต่งประเทศอเมริกปันไตกัมพูชีตรตาเรซาเนื้อไอกรีพิบนางอัฐปไตพิบระบบขลุ่นนาวิเลียมองดับรังปีนางสามสมเนตีทั้งไงดาได้ลุกสมได้ในโจฮุนซันบันบรรโตอันยานออยโลเกนมันซูซาระประธานกรมประชาพลัดดงมัตเพียบอันราชีญี่ปุ่นหากัตฮาเอฟอีซีนางคณะดึกนอมกรมหุ่นระบบญี่ปุ่นจำนวนประมาณรูปเซนติสบันโจจูบสมได้กากูซ้ำนางไปเพียซาการเงียบวินิยมในขนมประเทศกัมพูชีทันติดโลเกนมัตสูซาระบันจุบจุนสมเด็จฮุนไซน์ทัดโลกนังจุยจุมรนเนลลมโฮเนวินิยมปีญี่ปุ่นแต่กัมพูชีหากรมฮุนระบอนโลกนังบรรทออจุยแต่ดอประเทศกัมพูชีนังจุยแต่ดอสมเด็จฮุนไซน์ผ่องได้ลูดับประเทศไทยที่สามสิบข้าวสุพีชนะปีปอนดับประบุนในสันทากีอิมพีเรียลจิตติดารีบจำสมศรีอันดับที่เลิกตีมาภายรัมส์ในปีอนาคตระบอบอาเซียนสมเด็จฮุนไซน์บันตัวจูบสมเด็จกาคูซัมโดยตัวจุ้ยนังโลกนาโอโตอิโอกาดาประเทศนั่งเชียร์ในโยประทับบัตรกรมหุ่นนิเกะไทม์ติดเลือกนงจุ่มนมนุประเทศกรมหุ่นนิเกะระบบญี่ปุ่นบังกาสซาจุปูกาดึกนอมระบบสมเด็จโจฮุนไซน์ได้บันทึกไว้กัมพูชีมีการอภิวัตนริจมรันฉลอยตอบต่อหนังกากาสซาลิสมเด็จโจก็บันกุบเป็นเจ้าแท้มีกระตาปีสำคัญได้ทึกเอาเศรษฐกิจระบบกัมพูชีมีกำนันขบวนหนังกาอภิวัตโดยเจริญเพียบกระตาแตงปีนุรูมีนตีมุ้ยคือสันเตเพียบหนังเทระเพียบนโยบายให้กระตาจังไปที่ปีคือสเตอร์เพียบมาโครเศรษฐกิจบรรทออปีบรรจบจุ่มนุ่มหนุ่มสมได้ในโจฮันสันกับบันอันเชิญจูร่วมในขนมสันนิษฐานชีดเลือดตีมาภายพรัมส์ในปีอนาคตระบอบอาเซียนในขนมสันนิษฐานนุ่มสมได้ระบันอันเชิญไอ้ลาวทลายสมประกาศทักจุ่มนุ่มมาภายในตีในโจร่วมกรรมวิธีสมนัวจุ่มลอยจุ่มนุ่มมาภายพรัมในตีในจุ่มปูมุกแนววินิจโยกจะปนประมาณจีบใบรอยเนี่ยในขนมสิกาสลัสในปีการวินิจโยกในกัมพูชีนุ่มสมได้ในโจฮันสันกับบันทลายทางพิบริจมรันระบอบประเทศกัมพูชีแต่งเปลือกกันลองเต้นนั่งเปลือกปัจจุบัน
มันอาจกัดประดับปีกาโจรมรบจปนบานุลอยชนิดนักนอการหนุ่มสมเด็จโจนิยรมันเตกบันปราบวินิโยกันจปนอมปีสถานเพียบนิโยบายรบกัมพูชีพร้อมแต่งบ่ออากาศในการป้อนป้องตัวจิรรบอตัยตะไม่ดึงนอมปะประชังแบบวันแต่งปัญหานี้สมเด็จโจฮุนซันกบันประกาศบังฮันจิตไม่เนยจมหอดรังม้อมจมปู่อตัยตะเนี่ยนิโยบายรบตัยตะกันนับปัสกรูชีตได้จบบ่มรำนิโยบายกระโดดชีเนี่ยได้กบปงแต่จบตัวตนสมเด็จโจบันอังคาวิธีนาการเพลย์ฉบับตั้งแต่บรรทอจุปูเนี่ยนิโยบายจบบ่มรำหนึ่งมีนตกปัดจิตสมเด็จโจฮุนซันทำแต่งประกาศรงจำเทือสังเครียมจมวยดังตอบรับสามแรงสีได้สมเด็จฮาวทัชไก่หมวยกบ้าจุ่มวิ่งกลมร้องนกน้องกาโจดมกจับคลุ้นระบบสมเด็จไทม์ติดพองจมวยคณิลุพองได้คลายตอบแต่ดังเนศาปดมีนนิเกอาเซียนรีวิวนกน้องสันสนุกบรักลังระบบกัมพูชีบันปอนอนุสัตตะกันประเทศนีเนเนเลปิภพโลกได้บังฮันเตสนาเตียนท้าสำหรับประเทศแตงอ้อรอบแตงกัมพูชีพองได้มันเตอร์บันดาวคลุ้นเอาคลายตะกีสมัยหรือก่อสมัยสองแอสำหรับดมไรจวนตามแต่อำเภอจนตีซาปดมีนมวยนี้กับบานจาวสู่ตะการสมเด็จโจฮุนซันนิยรมันเตรในประเทศกัมพูชีท้าประเทศกัมพูชีมีตำแหน่งตำนงยังสรมวดจมวยนำประเทศจันมาแต่ริกลมวยจำนวนบานเลือกลางทางกำหนดบริบทอักษรกระวัดนังพลึกบานนังกบงตายบังการในอันแต่บ่มนลสำหรับประเทศมวยจำนวนตาประเทศกัมพูชีมีการปลุกบารมท้าหนึ่งไอจูประเทศในปัญหาแบบนิดาเรเตในเปียนากุลชาตอบตะนึงสมนวนนี้สมเด็จโจฮุนซันบานเลือกหลังทางประเทศคลาบบานจุ่มแปะบ่มนลประเทศละเต้ระหดตะดอปีรอยผีร้อยหรือกอบใบรอยผีร้อยหรือกอบปรามรอยผีร้อยใน GDP หากบ่มนลนุ๊กมันเม่นจุ่มแปะตายประเทศจันโอเต้โดยไล่สำหรับประเทศกัมพูชีมันบันดาลบันดาลคล้วนเอาทะเลตะขนมบ่มนลระหดวันก่อนเลยสมเด็จโจฮุนซันบานใจดมเล็กเทศนาสำคัญสำคัญจุ่มนวลบุญในขนมสมศรีอัดอาชีพเลือดตีมาเผยปรางในปีอนาคตระบาดอาซีในขนมตีกรงโตเกียวประเทศญี่ปุ่นในขนมนูรูมีนตีมวยการริบจอมดำนาคาสถาบันหนึ่งวิธีนาคากรุบกรองสกอลลังเวงดับไอเตลโกลกาสโนลหนึ่งดำไลสกอลจิซาร์วันตีปีกาปงเริงกิจสหประตับตการในขนมกรอบคันสกอลพิบวูปนิยกันหนึ่งตีใบกากรุบอัฐบไตเพียบหนึ่งจุ่มเริงเพลิดดาวระบาดประเทศในมวยหนึ่งมวยหนึ่งตีบุ้นกาก่อสร้างหนึ่งท่าเรือสะสมติเพียบหนึ่งสมติศพในขนมอาการทุพพองได้ประมงรีรอดทับปีบากัมพูชีบานดมเลิกแต่ดาวบรรดาประเทศจีเมดึกนอมอาซีเอาเกิดกู้หนึ่งมีนจุ่มโฮรวมคณีจมพัวดำนอสไรต์แต่เลปัญหาประชมทมทมได้กำปงแต่กำเรียมกำไฮพิภพโลกนั่งดำบอลอาซีนักขนงกะละเตสะปัจจุบันปิเซกือจารอนก้อมเปียนยุ้มสังเครียมปฏิจกรรมระเวียงมหาอำนาจทมทมนั่งวิบัติภูมิศาสนโยบายลูเวียมองบุญหลังเงียดไงตีสามสัปดาห์อุสภีบรรทออปีโจรมเวติกาขังเลนิสัมได้ได้โจฮอนซันกบาลตัวจูบจมวยนั่งโลกอาบูยูอิฟาดีสาวะได้ชีประเทศตะเนียกีเจสตรัสและสันทาคีนิวโอตานิโลกโอโบยุมซิฟาจีสาระประเทศตะเนียกีเจสตรัสได้ชีมาจากพิฮอนดะทงมวยระบบตะเนียกีเอ็นซ์ระบบในองยากันเมงบานอังปรับสมดายโจฮุนแซงท้าตะเนียกีเอ็นซ์นั่งโดเตจีจีสตรัสในกำลังค่ายใส่ห้าชั้นปีปอนดับรำบุญขามกนี้จิการชายท็อปสมดายโจบานเอาโลกโอโบยุมซิฟูจีสาวะช่วยแต่ดอกกลมหุ่นขมายได้ดำเนินการอนาติณจมูกคณิโนสัมได้ได้เจอฮอนซันบานอปอสาโตนังสวากุมตะดอกรมฮอนเจสตราระบบกัมพูชีระบบญี่ปุ่นเดบันเตอร์บันดาต้นนักนงประเทศกัมพูชีบันต่อปีนี้สัมได้บานตะตัวจูบจมูกนังโลกยูซีฮิซาไกนุม้าได้ชิบประเทศนังจีนในโยประตับบัตกรมฮอนมีในบีมิดซีมีบันต่อติดกรมฮอนมีในบีระบบญี่ปุ่นได้ชิโรจะผลิตโมเตอร์นักนงประเทศกัมพูชีบานประกาศช่วยตะดอกอัมพูลเพลิงจำนวนประปีป้อนตามดองเพลิงขนมริทนีพนมเป็นในคัดซิมริบในขนมนุในริชนิพนมเป็นคือจำนวนปรามปอนอัมปูลในคัดซิมริบจำนวนปีปอนอัมปูลในจุดไทยตีสามสกขาอุสภีชนะปีปอนดับรำบุญปีที่จบเลียงมวยตระบาลเรียบจำล้างดาวนิยรมันตรีจับปนสำหรับสัมเอ๋ลอยบังอะไรนี่มวยจับปนจุยบังพลืออัมปูลพลืพลันตีกองผงเป็นยังซิมริบคือตาล้อมองบ่าปีปัวนั้งอังกฤษปลายบ่ายยืนทะเลาะบานเลิกไอ้ตาทายเบอร์บ่าไปเจอสมจุปนเอาช่วยคลามาไอ้บ่มพลื้อพลื้อเนื้อตีกองทงเป็นยืนเอาแบบพลื้อจัดเนอะเวอร์ตาจีบกอ่ะเวียงึดไปเยอะบ่าเวอร์ตาจีบกอ่ะตรุงพลื้อกบาลเนี่ยนั่งบ่าขมิ้นเนี่ยยกมันนั่งก็เคืองมาเคืองปีเคืองเดียดปองกับปัดเตะปองกับปัดเตะ
ឥឡូវចាំមើលជប៉ុនគេជួយបំភ្លឺឲ្យអត់អីទេបាទសុំគេអត់អីទេសុំគេយកមកកសាងជាតិមិនគ្រាន់បើជាងអាពួកអានំបចុកអាមេប៉នំបចុកអានោះវាយកតែលុយគេដាក់កប៉ៅអាវវាណាអូខេសកេតឲ្យឯងថាពួកអញហ្នឹងដើរសុំទៀនគេក៏មិនអីទេណាសុំទៀនបរទេសយកមកជួយប្រទេសជាតិមកជួយប្រជាពលរដ្ឋខ្មែរមកជួយសង្គមខ្មែរជាទ្រាំទៅអូនណាណាអូខេតោះយើងស្ដាប់បន្តអន្តរជាតិលើកទី25នៃពីអនាគតរបស់អាស៊ីសម្ដេចជូហ៊ុនសែនក៏ដូចជាមេដឹកនាំដទៃទៀតបានអញ្ជើញចូលរួមពិធីលៀងសាយុផុសនេះផងដែរនៅក្នុងពិធីនោះប្រធានក្រុមហ៊ុនមីនេបៀលោកយូស៊ីហ៊ីសាកៃនូម៉ាបានរៀបការជូនលោកសិនស៊ូអាបេអំពីប្រតិបត្តិការរបស់ខ្លួននៅក្នុងប្រទេសកម្ពុជាចំពោះមុខសម្ដេចជូហ៊ុនសែនរហូតដល់ព្រឹកថ្ងៃទី31ខែឧសភាឆ្នាំ2019មុនពេលដែលធ្វើមេត្តភូមិនិវត្តន៍មកកាន់ប្រទេសកម្ពុជាវិញសម្ដេចជូហ៊ុនសែនបានមានអំណត់ទ្វេភាគីជាមួយនឹងលោកអាបេសិនស៊ូនាយករដ្ឋមន្ត្រីជប៉ុននៅការិយាល័យនាយករដ្ឋមន្ត្រីជប៉ុនមតិជាដំបូងនៅក្នុងជំនួបនោះគឺនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានស្នើទៅកាន់នាយករដ្ឋមន្ត្រីជប៉ុនឲ្យជួយជំរុញវិនិយោគិនជប៉ុនទៅបណ្ដាក់ទុននៅក្នុងប្រទេសកម្ពុជាឲ្យកាន់តែច្រើនថែមទៀតខណៈដែលកម្ពុជាកំពុងតែបង្កលក្ខណៈងាយស្រួលកាន់តែល្អប្រសើរសម្រាប់អ្នកវិនិយោគលោកអាបេសិនស៊ូប្រកាសស្វាគមន៍ចំពោះវិធានការរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាដែលបានដាក់ចេញកន្លងមកនៅក្នុងការកាត់បន្ថយចំណាយបង្កប្រយាកាសងាយស្រួលទៅដល់ធុរកិច្ចនៅក្នុងប្រទេសកម្ពុជាទន្ទឹមនឹងនោះផងដែរលោកអាបេក៏បានស្នើឲ្យសម្ដេចតេជោហ៊ុនសែនបន្តមានវិធានការផ្សេងៗទៀតដើម្បីឲ្យប្រទេសកម្ពុជាមានការប្រកួតប្រជែងហើយស្នើសុំឲ្យសម្ដេចប្រើប្រាស់យន្តការប្រជុំគណៈកម្មការកម្ពុជាជប៉ុនដើម្បីដោះស្រាយការប្រឈមរបស់ជនជាតិជប៉ុនផងដែរដោយឡែកនិយាយរឿងការងាររបស់ជប៉ុននៅក្នុងការជួយទៅដល់កម្ពុជាបន្តបន្តទៀតលោកនាយករដ្ឋមន្ត្រីជប៉ុនចាត់ទុកការជួយការអភិវឌ្ឍកំពង់ផែក្រុងព្រះសីហនុរបស់កម្ពុជាគឺជាការងារដ៏សំខាន់សម្រាប់ជប៉ុនហើយប្រទេសជប៉ុនត្រៀមខ្លួនជានិច្ចនៅក្នុងការជួយទៅដល់ប្រទេសកម្ពុជាជប៉ុនត្រៀមសហការជាមួយនឹងកម្ពុជាត្រៀមសិក្សាអំពីផែនការមេសម្រាប់កំពង់ផែកម្ពុជាមិនត្រឹមតែប៉ុណ្ណោះលោកបានស្វាគមន៍ចំពោះការពិភាក្សាគ្នារវាងអង្គការចៃការនិងកំពង់ផែខេត្តព្រះសីហនុលើបញ្ហានេះផងដែរនាយករដ្ឋមន្ត្រីជប៉ុនក៏បានប្រកាសបង្ហាញជំហរបើកមាត់ជាថ្មីថានឹងបន្តគ្រប់គ្រងនិងជួយទៅដល់ការអភិវឌ្ឍរបស់កម្ពុជាដែលក្នុងនោះរួមទាំងជួយធ្វើឲ្យប្រសើរឡើងនៅដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាផងដែរសម្ដេចតេជោហ៊ុនសែនបានដាក់ចេញនៅសំណើជាច្រើនសំការគ្រប់គ្រងពីរដ្ឋាភិបាលជប៉ុនដើម្បីជំរុញការអភិវឌ្ឍនៅកម្ពុជាសំណើទាំងនោះមានដូចជាការសុំជួយជំរុញអ្នកវិនិយោគជប៉ុនមកកាន់ប្រទេសកម្ពុជាឲ្យបានកាន់តែច្រើនជួយទៅដល់ការបោះសម្អាតមីននៅក្នុងខេត្តបាត់ដំបងប៉ៃលិនពោធិ៍សាត់ជួយលើកបញ្ហាធម្មពលអគ្គិសនីនិងជួយលើកការបណ្ដុះបណ្ដាលធនធានមនុស្សជាដើមឆ្លើយតបទៅនឹងសំណើទាំងនោះលោកនាយករដ្ឋមន្ត្រីបានឯកភាពទៅតាមសំណើរបស់សម្ដេចតេជោហ៊ុនសែនហើយបានសន្យានឹងជួយឲ្យអ្នកពាក់ព័ន្ធធ្វើការងារទាំងអស់នេះទន្ទឹមគ្នានោះការជជែកអំពីទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទ្វេភាគីមេដឹកនាំទាំងពីរក៏បានជជែកអំពីបញ្ហាក្នុងតំបន់និងសកលលោកផងដែរមេដឹកនាំកម្ពុជាជប៉ុនបានរិះគន់កូរ៉េខាងជើងចំពោះការបន្តបាញ់មីស៊ីលដែលរំលោភទៅនឹងសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលោកអះអាងថាភាគីពាក់ព័ន្ធត្រូវតែអនុវត្តឲ្យបានម៉ត់ចត់នូវសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលោកសង្ឃឹមថាកម្ពុជានឹងចូលរួមនៅក្នុងការអនុវត្តសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិផងដែរដោយឡែកពាក់ព័ន្ធទៅនឹងបញ្ហាខ្វះអគ្គិសនីវិញសម្ដេចតេជោហ៊ុនសែនបានស្នើទៅដល់ភាគីជប៉ុនឲ្យពិចារណាបន្តសិក្សាគម្រោងសាងសង់បណ្ដាញអគ្គិសនីដោយដែលបានពិភាក្សាកន្លងមកនេះនៅតំបន់ព្រំដែនឡាវកម្ពុជាមករាជធានីភ្នំពេញទៀតផងក្រោយបញ្ចប់ជំនួបរវាងមេដឹកនាំកម្ពុជាជប៉ុនភាគីទាំងពីរបានចុះហត្ថលេខាលើលិខិតបដិសាសន៍ស្ដីពីការផ្ដល់ជំនួយឥតសំណងរបស់រាជរដ្ឋាភិបាលជប៉ុនចំនួន2គឺការអនុវត្តកម្មវិធីអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមសម្រាប់សាងសង់ស្ថានីយ៍កុងតឺន័រដែលមានទឹកប្រាក់ចំនួន200លានយ៉េនស្មើនឹងប្រមាណជា1លាន8សែនដុល្លារសហរដ្ឋអាមេរិកគម្រោងអាហារូបករណ៍អភិវឌ្ឍធនធានមនុស្សរបស់កម្ពុជាដែលមានទឹកប្រាក់ចំនួន339លានយ៉េនស្មើនឹងប្រមាណជាជាង3លានដុល្លារសហរដ្ឋអាមេរិកនៅមុនបញ្ចប់ដំណើរទស្សនកិច្ចសម្ដេចតេជោហ៊ុនសែនបានចូលរួមពិសារអាហារថ្ងៃត្រង់មួយទៀតជាមួយនឹងលោកអាបេសិនស៊ូដែលរៀបចំនៅការិយាល័យនាយករដ្ឋមន្ត្រីជប៉ុនហើយបន្ទាប់ពីបំពេញបេសកកម្មដ៏មមាញឹកនៅក្នុងប្រទេសមហា
ំណាចសេដ្ឋកិច្ចមួយនេះសម្តេចតេជោហ៊ុនសែនបានធ្វើមិត្តភូមិនិវត្តន៍មកកាន់ប្រទេសកម្ពុជាវិញយន្តហោះរបស់សម្តេចតេជោហ៊ុនសែននិងគណៈប្រតិភូជាន់ខ្ពស់កម្ពុជាបានចាក់ចេញពីអាកាសយានដ្ឋានអន្តរជាតិហេនីដានៅទីក្រុងតូក្យូប្រទេសជប៉ុននៅវេលាម៉ោង 14:00 រសៀលព្រមទាំងបានមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញរបស់កម្ពុជាដោយសុវត្ថិភាពនៅម៉ោង 8:30 យប់ថ្ងៃទី31ខែឧសភាឆ្នាំ2019ត្បិតតែវត្តមានរបស់សម្តេចតេជោហ៊ុនសែនទៅកាន់ប្រទេសជប៉ុនលើកនេះក្នុងគោលដៅធំគឺចូលរួមសន្និសីទអន្តរជាតិលើកទី25ស្ដីពីអនាគតរបស់អាស៊ីនៅក្នុងទីក្រុងតូក្យូប៉ុន្តែមែនទែនទៅរដ្ឋបុរសយើងបានចំណាយពេលវេលាគ្មានស្រាក់ស្រាន្តគ្មានពេលសម្រាកគ្មានពេលទំនេរនៅក្នុងការបំពេញការងារទំនាក់ទំនងជាមួយនឹងដៃគូអន្តរជាតិនិងវិស័យឯកជនដើម្បីទាញយកប្រយោជន៍មកជូនជាតិនិងប្រជាជនការវិនិយោគរបស់ជប៉ុនរួមទាំងវិស័យឯកជនបរទេសផ្សេងទៀតនៅកម្ពុជាដែលកើតចេញពីការខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលបានចូលរួមចំណែកលើកកម្ពស់កំណើនសេដ្ឋកិច្ចប្រទេសនេះឲ្យមានស្ថិរភាពដោយស្ថិតនៅក្នុងរង្វង់ 7% ជារៀងរាល់ឆ្នាំបើទោះបីជាមានការបំផិតបំភ័យនឹងការគំរាមកំហែងដាក់គំនាបសេដ្ឋកិច្ចដោយបច្ចឹមលោកក៏ដោយអូខេឥឡូវនេះបងប្អូនបានទស្សនាហើយអំពីបទអត្ថាធិប្បាយសង្ខេបរបស់ភ្នាក់ងារសារព័ត៌មាន Fresh News មិញនេះបងប្អូនយល់ថាម៉េចដែរចំពោះលទ្ធផលដែលសម្ដេចលោកអញ្ជើញទៅជប៉ុននេះប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសសុទ្ធតែបានអបអរសាទរហើយស្ញោចសរសើរចំពោះរាជរដ្ឋាភិបាលដែលប្រឹងប្រែងធ្វើកិច្ចការជាច្រើនបាទមានតែពួកគេហៅថាពួកអាឆ្កែក្រៅស្រុកពួកអាឆ្កែក្រៅស្រុកអស់នេះវាកំពុងតែធ្វើនយោបាយចម្លែកឥឡូវនេះយើងបានឃើញថាឈ្មោះចលនាប្រឆាំងរបស់វាបានត្រូវសង្គម Facebook នាំគ្នាដាក់ឈ្មោះឲ្យថាអាបនំបញ្ចុកសំរុំណាស់ដែលបងប្អូនយើងអរគុណណាអរគុណចំពោះបងប្អូនអ្នកលេង Facebook មួយចំនួនដែលទទួលស្គាល់ហើយព្រមងក់ក្បាលទទួលថាបាក់នំបញ្ចុកសូម្បីតែពួកប្រឆាំងខ្លួនវានឹងក៏វាទទួលស្គាល់ថាឈ្មោះបាក់របស់វាគឺឈ្មោះនំបញ្ចុកដែរអ្នកខ្លះវាបានសរសេរសរសើរអំពីឈ្មោះបាក់នំបញ្ចុកនេះអ្នកខ្លះវាបានសរសេរដល់ធ្វើពាក្យថាបដិវត្តនំបញ្ចុកបងប្អូនសូមនាំគ្នាគាំទ្រចលនានំបញ្ចុកបាទមិញចែឥឡូវនេះវាយើងគ្រាន់តែនិយាយចេញនៅក្នុងប្រព័ន្ធសង្គម Facebook ដាក់ថាបាក់នំបញ្ចុកបាទឥឡូវនេះផលផុសបាទនៅក្រៅស្រុកនោះក៏គេព្រមទទួលស្គាល់ងក់ក្បាលទទួលយកឈ្មោះនេះដែរបងប្អូនជាអ្នកអូសបាទជាអ្នកអូសលេង Facebook មានឃើញដែរទេមានឃើញមានឃើញថាមានបងប្អូនអ្នកលេង Facebook មួយចំនួនគឺបានហៅប៉នំបញ្ចុកអញ្ចឹងដែរទេទំនងគ្រប់ត្រួតដែរទេបាទប៉នំបញ្ចុកបាទហើយចេះតែមានហើយអាមសៀសំទាំងស៊ីនេះមានអាប៉នំបញ្ចុកឯណាទៀតបាទបន្តិចទៀតនេះយើងនឹងជំរាបជូនបន្តអំពីសភាពការខ្លះៗដែលតកតងទៅនឹងយើងចង់និយាយលម្អិតខ្លះតកតងទៅនឹងអរិញ្ញគោលនយោបាយក្រោយពេលដែលសម្ដេចនាយកលោកទៅជួបជាមួយនឹងខាងជប៉ុនហ្នឹងយើងបានមានរឿង2-3រឿងបាទ2-3ប្រធានបទតូចៗដែលយើងក៏3លើកយកមកជជែកគ្នាតែនៅក្នុងពេលនេះខ្ញុំចង់លើករឿង
ថ្មីស្រឡាងមួយទៀតកាលពីម្សិលមិញនេះយើងបានឃើញបរោះ2នាក់បាទបរោះ2នាក់ហ្នឹងខ្ញុំសុំមិនបញ្ចេញឈ្មោះរបស់គាត់ទេតែពេលណាដែលខ្ញុំចាក់ទៅបងប្អូននឹងបានឃើញរូបភាពរបស់គាត់ហើយគឺវីដេអូនេះគឺគាត់បានទៅកើតទុក្ខមិនសុខចិត្តពីរឿងបញ្ហាអាដៃទលេបស័កនេះម្ដងទៀតហើយរឿងនេះអង្គពុកប្រាជ្ញរបស់យើងធ្លាប់បានលើកយកមកហើយសាលាក្រុងសាលារាជធានីភ្នំពេញហ្នឹងក៏ធ្លាប់បានបកស្រាយវាស្ងប់រងាប់ម្ដងទៅហើយបាទក៏ប៉ុន្តែលោកពីរនាក់នេះតាមការពិតគាត់គឺជាសមាជិកក្រុមប្រឹក្សាពិគ្រោះយោបល់ផងឬថាជាប្រធានគណៈបកតូចមួយផងតែខ្ញុំមិនចាំឈ្មោះទេមិនដឹងជាបកគាត់នឹងឈ្មោះអីទេសូម្បីតែឈ្មោះគាត់ហ្នឹងក៏មិនចាំដែរតែគាត់ឲ្យស្គាល់បងប្អូនម្នាក់ឈ្មោះសាំងសុងហ្នឹងគឺឥឡូវនេះគឺដែលពីដើមគាត់គឺជាសកម្មជនរបស់គណៈបកប្រជាជនតែឥឡូវគាត់ចូលទៅបំរើការងារនៅកូនបកតូចនោះហើយតកតងទៅនឹងបញ្ហាគាត់ទៅការទុកមិនសុខចិត្តការបកស្រាយរបស់សាលារាជធានីភ្នំពេញគាត់ថាអត់ដូចអត់តំណងបាទគាត់ថាអត់តំណងគាត់អត់ជឿគាត់ចង់ការឲ្យមានរិញ្ញាការបកស្រាយសារជាថ្មីម្ដងទៀតភ្លាមៗនោះដែរពីម្សិលមិញនេះយើងក៏ឃើញអ្នកនាំពាក្យរបស់សាលារាជធានីភ្នំពេញឆ្លើយតបទៅគាត់វិញភឹងបាទដដែលឆ្លើយដដែលបាទតែអ្វីដែលខ្ញុំចាប់អារម្មណ៍សូមបងប្អូនស្ដាប់សម្ដីគាត់និយាយដោយយកចិត្តទុកដាក់សូមងាកចេញពីភ្នែកទៅអានខមមិនរបស់អាទីសេងនិងក្រុមពួកអានុមបច្ចុកកុំចាប់អារម្មណ៍នឹងការអាននឹងសំណេររបស់វាណាខ្ញុំមិនធ្វើបាបវាទេទុកឲ្យវាខមមិនទៅជាសេរីភាពរបស់វាណាអាទីសេងឯករាជអីហ្នឹងណាឲ្យវាលបានពីអ្នកហើយឲ្យវាក្រាន់កំដរក្រាន់ធ្វើជាកណាត់ជូតជើងរបស់អង្គពុកប្រាជ្ញយើងណាដាក់វានៅមុខបន្ទប់ទឹកអញ្ចឹងទៅបងប្អូនជាទៀមទីឲ្យប្លុកវាចោលទុកវាទៅណាទុកវាគ្រាន់ដូចខ្ញុំនិយាយអញ្ចឹងបងប្អូនទុកវាគ្រាន់តែធ្វើជាកណាត់ជូតជើងព្រោះបើកាលណាយើងនិយាយទៅមានតែអ្នកគ្រប់គ្រងអង្គពុកប្រាជ្ញសឹកវាអត់ន័យអត់សុបាយទេឲ្យវាមានអ្នកប្រឆាំងខ្លះទៅវាមានរសជាតិណាបាទប្រហុកណាសម្លបងប្រហុកតើមានតកៅមួយមួយទៅមកវាឈ្ងុយអូខេខ្ញុំចង់ឲ្យចាប់អារម្មណ៍ពីរឿងគាត់ឲ្យនិយមន័យចតុមុខពេលណាដែលគាត់និយាយដល់កន្លែងចតុមុខអាហ្នឹងចាំមើលបងប្អូនស្ដាប់ទៅវាឆ្កងសម្បើមណាមិនសមណាកូនខ្មែរម្នាក់ហើយតាំងខ្លួនឯងជាអ្នកដឹកនាំបកប្រឆាំងមួយផងហើយមកនិយាយមិនស្គាល់អ្វីទៅតែហៅថាចាក់ទៅមុខសូមស្ដាប់ដូចតទៅថ្ងៃនេះអាដាមមួយយើងបកការងារសំឡាញ់បលីននេះសិនកន្លែងដែលលោកអាបាត្រង់ពូស្រីគាត់អះអាងថាគឺដាក់ដីហ្នឹងដើម្បីធ្វើអាងចម្រោះទឹកបាទអាងចម្រោះទឹកតើខ្ញុំយាយកាយវិញណាហើយកាយនេះបើកាយវិញក្នុងភូមិដីនេះគឺយកសុខសពទេហើយដល់ឡែកទន្លេបស័កអបាទទន្លេបស័កដែលត្រូវបានលុបនេះគឺនៅសល់ប្រហែលជាប្រវែងតែ5ម៉ែត្រចុះនៅសល់5ម៉ែត្រទៅតែភូមិប្រហែលជា5ម៉ែត្រចុះបាទក្នុងភូមិ5ម៉ែត្រប៉ុណ្ណឹងទេអញ្ចឹងទន្លេដែលក្នុងភូមិចុង100ម៉ែត្រហ្នឹងគឺក៏បានដែរបាទក៏ភូមិដែរបាទពីមុនទៅជាងលើសពី100ម៉ែត្រយើងថាយ៉ាងហោចក៏50ម៉ែត្រដែរប៉ុន្តែឥឡូវហ្នឹងគឺទៅសល់តែ5ម៉ែត្រប៉ុណ្ណឹងទេដល់ឡៃយើងផលិតទៅទឹកធៀបខាងនោះបាទទឹកធៀបខាងនោះគេចាក់ធ្វើជាសំឡងអស់ហើយបាទជាសំឡងអស់ហើយហើយព្រំនៅខាងនោះហ្នឹងនោះនោះនោះបាទបាទនោះបាទឃើញទេបាទអាហ្នឹងបាទនៅកន្លែងច្រាំងបាទបាទមកទៅលើកន្លែងច្រាំងនោះបងអញ្ចឹងចម្ងាយពីច្រាំងមកដល់កន្លែងចាក់នេះប្រហែលជា40ម៉ែត្រដែរណា40ម៉ែត្រជាងដែរណាបាទជាង40ម៉ែត្រចាក់លឿនជាង40ម៉ែត្របាទ
ឥឡូវអេសការកំពុងតែកាយការកាយកំពុងទៅទឹកកំពុងទៅទឹកអានោះវាមានន័យថាកាយពុះពីខាងក្រោមយកទៅដាក់ខាងលើអញ្ចឹងមានន័យថាកំពុងតែសង្ស័យណាសង្ស័យថាទន្លេប្រសាក់គឺអាចទៅសល់តែ5ម៉ែត្រឬក៏ជាង6ម៉ែត្រប៉ុណ្ណឹងទេកន្លែងខ្លះកន្លែងនោះអាច6ម៉ែត្រប៉ុន្តែកន្លែងនេះគឺអាច5ម៉ែត្រប៉ុណ្ណឹងទេបាទអញ្ចឹងមានន័យថាវាមានការបាត់បង់ហើយតែមិនដាច់អត់ដឹងទេបាទមិនដឹងថាសម្ដេចលោកដឹងឬក៏អត់ទេព្រោះដល់សារថាលោកគ្រូប្រុសប្រទេសគឺគាត់អញ្ចឹងយើងក៏មិនហើយអភិបាលក្រុមបរិការទៅសម្ដេចនាយកទៅត្រៃអានេះគឺធ្វើឲ្យរបស់ទឹកឲ្យកាយចេញដោយអ្វីដែលគាត់ថាណាប៉ុន្តែយើងមើលរូបភាពចាក់ដៃកាយចេញដោយវិធីណាបាទឬក៏គាត់អះអាងថាធ្វើផ្លូវតាមទលេមដល់ពេលកណ្ដាលបាទបើធ្វើព្រឹងតាមទលេកណ្ដាលអញ្ចឹងមានថាច្រាំងនោះគឺបដិសេធចោលណាបាទបដិសេធចោលហើយច្រាំងនោះបាទអត់មានអាចទុកបានទេនេះតាមមើលអញ្ចឹងមានន័យថាទលេបាសាក់នឹងនៅសល់តែ5 6ម៉ែត្រប៉ុណ្ណឹងទេអានោះបើតាមមើលទៀតចាក់ដៃយើងហ៊ានសល់ថាដៃនេះគឺដោយសារនេះសំឡងនេះបាទតាមសំឡងនេះយើងឃើញថាធ្វើជួមកនៅលើទលេនោះតែម្ដងបាទនៅលើទលេបាសាក់តែម្ដងបាទអានោះគឺសំឡងទាំងអស់នោះគឺធ្វើមកលើទលេបាសាក់អញ្ចឹងហើយបន្តទៅទៀតអាពីនឹងទៅដល់ខាងនោះអាស្រីខាងនោះដែលកំពុងចាក់ដៃហើយនោះគឺសង្ស័យថាអាចនឹងធ្វើដូចគ្នាបាទអាចនឹងមុខគ្រឹះហើយសាក់សោអាគីអញ្ចឹងហើយបាទអាចនឹងធ្វើអញ្ចឹងខ្ញុំគិតថាប្រហែលមិនអាចធ្វើអញ្ចឹងទេប៉ុន្តែតើយើងប្រតិកម្មទៅគាត់ថាគាត់ធ្វើអាងទឹកកខ្វក់ហើយនឹងកាយដីនឹងចេញវិញប៉ុន្តែយើងមើលកំពុងដីនៃការកាយជើងកាយជើងនៅវិធីណាហើយអានោះមិនក៏ទៅបបានហើយបាទអញ្ចឹងនេះគាត់ថាកាយចេញនេះកាយមានទៅវិធីណាឥឡូវកំពុងតែឆ្ងល់នៅក្នុងចំណុចនោះដែរបាទនេះគឺជាចង្វល់ហើយអ្វីដែលខិតខំប្រឹងប្រែងហើយដែលជាការគិតនេះគឺដោយសារអីដោយសារតែយើងដឹងហើយថាទន្លេ4មុខរបស់ប្រទេសកម្ពុជាយើងគឺមានទន្លេសាបបាទទន្លេបាសាក់ទន្លេមេគង្គលើនិងទន្លេមេគង្គក្រោមបាទឧបសគ្គគ្នាប៉ុន្តែឥឡូវទន្លេបាសាក់នេះគឺចាក់ដីលុបចិត្តអស់ហើយបាទនៅសល់ប្រហែលជាកំពុង5ម៉ែត្រ6ម៉ែត្រសម្រាប់ឲ្យទឹកហូរប៉ុណ្្នឹងទេបាត់ទន្លេវាទៅជាព្រែកវិញហើយកូនព្រែកអូនចំណុចនេះធ្វើឲ្យយើងចង់ជម្រាបទៅលោកសាំងសុងថានឹងលោកម្នាក់ទៀតដែលគាត់ជាប្រធានបកហ្នឹងលោកបានប្រើពាក្យថាទន្លេបាសាក់នៅសល់តែ5ម៉ែត្រតើលោកមានចេតនាអីឲ្យប៉ិតប្រកបឬមួយក៏លោកមិនស្គាល់ទន្លេបាសាក់ច្បាស់លាស់ទេមើលបងប្អូនក្នុងនាមបងប្អូនជាប្រជាពលរដ្ឋខ្មែរតើនេះជាទន្លេបាសាក់មែនឬមួយក៏មិនមែនរូបភាពដែលគាត់កំពុងតែឈរហ្នឹងហើយគាត់ថាឥឡូវនេះគឺគេលុបទន្លេបាសាក់ខ្ញុំយល់ថាគួរតែអស់លោកធ្វើការកែសម្រួលពាក្យនេះឡើងវិញនិយាយដល់ស្មោះត្រង់បើសិនជាខ្ញុំជាច្បាយក្រុងវិញខ្ញុំនឹងហៅអស់លោកទាំងពីរនាក់មកសួរបញ្ជាក់ឲ្យច្បាស់ថាតើទន្លេបាសាក់នៅកន្លែងណាបងប្អូនមើលនេះគាត់ថាទន្លេបាសាក់នេះក្រោយខ្នងគាត់ហ្នឹងគាត់ថាទន្លេបាសាក់គាត់ថាឥឡូវនេះក្រុមហ៊ុនកោះពេជ្រហ្នឹងគឺថាបានលុបទន្លេបាសាក់ចិត្តអស់ហើយតាមការពិតអានេះវាគឺជាដៃទន្លេតូចមួយរវាងកោះពេជ្រហើយនឹងទីក្រុងភ្នំពេញបើមិនអញ្ចឹងគេមិនហៅថាកោះពេជ្រហ៎ដៃទន្លេឯទន្លេបាសាក់នៅខាងកើតកោះពេជ្រប្រប៉ុណ្ណាណីបុកទៅប្រជ័យបុកទៅអរិញ្ញាស្អាងកោះតូចកោះធំបុកមកច្បារអំពៅនេះឬមួយក៏លោកឯងទាំងពីរអ្នកហ្នឹងមិនមែនជាមនុស្សខ្មែរទេវាអញឆ្ងល់ដែរវិញទេលោកប្អូនសាំងសុងលោកប្អូនឯងដូចជាអ្នកចេះដឹងមួយរូបដែរវិញហ
គាត់ប្រើពាក្យនេះប្រើពាក្យនេះគឺមានចេតនាអីអ្នកដែលមិនដឹងរឿងណាគាត់ចង់និយាយថាតលេមាន4មុខចាក់ទៅមុខឥឡូវនេះបាក់មួយមុខហើយនៅសល់តែ3ទេគឺជាចេតនាអាក្រក់ហួសហេតុនិយាយឲ្យស្មោះត្រង់ណាលោកប្អូនបើលសិនជាលោកប្អូនជាកូនខ្មែរពិតប្រកបហើយបើសិនជាលោកប្អូនដើរតួនាទីជាអ្នករិះគន់សង្គមចង់ជួយសង្គមខ្ញុំអរគុណណាស់បានទៅផ្ដិតយករូបភាពទាំងអស់នេះតែគប្បីយើងនិយាយអ្វីតែការពិតកុំឲ្យលើសហើយក៏កុំឲ្យខ្វះគាត់ចាយពេលវេលាទៅឈរទៅថតកណ្ដាលថ្ងៃក្តៅក៏ប៉ុន្តែពាក្យពេចន៍ដែលនិយាយស្ដីចេញមកមានន័យដុតកំហឹងប្រជាពលរដ្ឋមានន័យបំភន់បន្លំប្រជាពលរដ្ឋពីទន្លេបាសាក់ឃើញទេស្អីទៅទន្លេបាសាក់ហេតុអីក៏ទន្លេបាសាក់នៅសល់ប៉ុណ្ណឹងបងប្អូនទន្លេបាសាក់ឯណានៅសល់តែ5ម៉ែត្រត្រូវលោកសាំងសុងនេះខ្ញុំនិយាយចឹងមិនមែនកាន់ជើងនេះលោកសាំងសុងហ្នឹងគាត់តាំងខ្លួនគាត់ក៏ពាក់អាវគាត់សើ CVP តែឥឡូវនេះគាត់ទៅបាក់ផ្សេងអានឹងជាសិទ្ធិសេរីភាពបាទគណៈបកប្រជាជនខ្ញុំមើលទៅអ្នកណាចេញពីបកនឹងចង់ចូលបកនឹងចង់ចេញពីបកនឹងទៅណាទៅទៅគ្មានណាគេឈឺក្បាលទេចង់ទៅណាទៅទៅឥឡូវយើងស្ដាប់គាត់បន្តណាតិចគាត់ធ្ងោគាត់រៀបរាប់អំពីឥឡូវនេះចាក់ទៅមុខពីការហើយក៏ប្រើពាក្យពីការនេះគាត់ថាបាត់អស់មួយ4ឥឡូវសល់3នេះស្ដាប់តមួយយើងបាទអីដល់ជិញបាទបាទសូមជៀសជាទីមេត្រីដែរខ្ញុំកាក់ឡាខ្ញុំចុះមកដល់ទន្លេមកសាក់ទៀតហើយខ្ញុំគុំតែត្រីគេធ្វើបាបអត្តន័យហ្នឹងសម្បត្តិគុំឥឡូវគេធ្វើបាបអត្តន័យមកសូមបែរតែចាក់ទៅមុខអានេះជាដៃវាចាក់ទៅមុខហើយឥឡូវស្ពៀតជើងបាត់រៀងហើយទៅសល់6ម៉ែត្រទេឲ្យសម្បត្តិគុំមានអត្តន័យទៅគឺបង្ខំឲ្យវិលតែម្ដងហើយខ្ញុំកាក់ឡាខ្ញុំមានតែសំណុំពូទៅប្រមុខថ្នាក់នគរជាតិទេឲ្យលោកពិចារណាឡើងវិញអំពីចាក់ទៅមុខនេះបរិយាកាសកម្ពុជាជាទន្លេមួយដែលគ្មានពីរនៅលើពិភពលោកឥឡូវកំពុងតែស្ពៀកជើងមកជាវាងហើយបាទនៅសល់តែ6ម៉ែត្រទេតែរដ្ឋាភិបាលគម្រោងអភិវឌ្ឍន៍តាមប្រវាយក្រុងឬក៏កម្មវិធានការឲ្យខ្ញុំអាជ្ញាធរចុះមកមើលចាក់ទៅមុខនេះអាក្រមយើងត្រូវគេបង្ខំឲ្យវិលហើយហើយនេះចាក់ទៅមុខមិនកើតបើស្្វិតជើងស្ដាប់មកជាវាងហើយតែទៅមុខដោយរបៀបណាមានតែអន្តរាយជាតិពិភពទេព្រោះនេះជាប្រវត្តិសាស្ត្ររបស់ជាតិទេមិនអាចមិនសល6ម៉ែត្រប៉ិនលូនឹងទេគឺគួរពិចារណាឡើងវិញការអភិវឌ្ឍជាតិខ្ញុំប្រកាសណាខ្ញុំពេញចិត្តក្នុងការអភិវឌ្ឍជាតិតែអ្នកណាលក់ដីចាក់ទៅមុខនេះអ្នកណាខ្ញុំជាប់ប្រពន្ធអចង់មុខទេលក់ដីចាក់ទៅមុខតែម្ដងតែនឹងយើងគួរពិចារណាប៉ិននឹងសោះអីក៏លោបលន់ស្បែកមែនលោកពិចារណាឲ្យទុកជាសម្បត្តិរដ្ឋផងបាទអរគុណមកករេដូចជា10000លឹះហើយមកករេយើងហើយបានជាខំណាស់បាទមករេចូល10000លឹះហ្នឹងទីតាំងនេះហ្នឹងអាចិនមកទំពុកហ្នឹងធ្វើលៀនដុល្លារយកអរគុណលោកជំទាវហ៊ុនសីណាតដែលលោកដាក់បដាសាហ្នឹងអបាននេះណាកន្លែងនេះអន្តរាយតាមតាមសាសព្រោះជំទាវហ៊ុនសីណាលោកថាកុំមកកុំប្រមាទអន្តរាយអន្តរាយតែម្ដងព្រោះនេះជាអច្ឆរិយៈរបស់ជាតិយើងអញ្ចឹងអ្នកណាបំផ្លាញអាចក៏មើលងាយព្រោះសម្បត្តិភូមិអ្នកអត់ដល់ពេលមិនតាន់រួចបណ្ដាសាទេពីមកចំណន់ទៅមកចំណន់ណាគឺអត់តែបានសុខសានជាងនេះទៅពីសម័យសម្ដេចតេជោឯងបាទសម័យសម្ដេចតេជោឯងអញ្ចឹងក៏លោកលុនពោះប្រមាណពេកសូមពិចារណាឡើងវិញណានេះជាខ្ញុំបកណាខ្ញុំគាត់ថាឲ្យជាចំណល់ទេបងខ្ញុំបកណាខ្ញុំមានអំណាចទេត្រង់តែជាអ្នកសិក្សានៅដល់តម្រុយជួររដ្ឋាភិបាលដើម្បីពិចារណានៅអច្ឆរិយៈទន្លេចតមុខរបស់ប្រជារាជាឡើងវិញបាទសូមអរគុណអូខេបងប្អូនសិតតែបាន
ស្ដាប់ឮនៅសំដីដែលគាត់បានលើកបំញ្ញមិញណាក៏ប៉ុន្តែខ្ញុំចង់ជម្រាបប្រិយមិត្តទាំងអស់គ្នាថាយើងអរគុណលោកទាំងពីរអ្នកដែលបានលើកបញ្ហាដដែលនេះជាលើកទី2ហាក់ដូចជាប្រហែលជាមិនសូវរកការងារធ្វើបានដល់បានជា